ស្រុកស្រីសន្ធូមិនមែនមកពីមានស្រីសរឈួរតាមឯកសារខ្លះបានកត់ត្រានោះឡើយស្រីសន្ធូមិនមែនមកពីពាក្យថាស្រីសរឈួរនោះទេគឺមកពីពាក្យថាស្រីយថោធិរៈដែលជាឈ្មោះរាជធានីអង្គរដ៏ល្បីល្បាញនិងជាប្រពៃណីរបស់ចក្រភពកម្ពុជាអ្នកប្រវត្តិសាស្ត្របានបញ្យល់រឿងនេះថាមកពីខ្មែរមិនសូវចេះហៅពាក្យ3 4ព្យាង្គទៅហៅសង្កត់យកតែព្យាង្គដើមគឺស្រីនិងព្យាង្គខាងចុងគឺធរៈដូច្នេះហើយក្រោយមកបានបន្សល់ទុកនៅ4ទីតាំងទីតាំងទី1ស្រុកស្រីសន្ធូទីតាំងទី2ស្រុកស៊ីធោពេរៀងដែលនៅសល់ត្រឹមតែឃុំស៊ីធោឬវត្តស៊ីធោហើយទី3គឺស្រុកស៊ីធោកណ្ដាលនិងទី4គឺនៅខេត្តស្រីយសោធរៈនៃភាគឦសានប្រទេសសប្ដងនេះតាមផុសតាំងទាំងអស់នេះរាជធានីស្រីយសោធរៈនៅអង្គរទៅប្រដស្ថាននៅទីតាំងថ្មីចំនួន2កន្លែងផ្សេងគ្នាគឺនៅភាគខាងត្បូងនិងភាគខាងកើតទន្លេមេគង្គក្នុងប្រទេសកម្ពុជាសប្ដងនិងនៅខាងជើងជួរភ្នំដងរែកនៅក្នុងភាគឦសាននៃប្រទេសថៃអ្នកខ្លះបានយល់ថារាជធានីទួលបាសានស្រីសន្ធោនៅវត្តព្រះធាតុបារាយក៏ប៉ុន្តែខ្ញុំមានការពិបាកខ្លាំងណាស់ពិបាកជឿដោយសារតែនៅទីនោះគ្មានស្ថានាមទួលបាសានឬបាសានដែលឯកសារចិនបានកត់ត្រានៅក្នុងទសវត្សឆ្នាំ1370នោះទេផ្ទុយទៅវិញនៅតំបន់វត្តស៊ីធោទើបមានទួលបាសានព្រមទាំងអនុវិទ្យាល័យទួលបាសានផងដែរហើយនេះរាជធានីស្រីសន្ធោទួលបាសានគួរតែតាំងនៅតំបន់វត្តស៊ីធោនៅក្នុងឃុំស៊ីធោស្រុកសែកកណ្ដាលខេត្តសប្ដងទើបត្រឹមត្រូវជាង